ធំកម្មវិធីដោត OS River Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដល់មកភាពបាទសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនបាទអញ្ជើញផ្ដល់អំណោយមនុស្សធម៌ដល់ចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយកូនច្រើនកុមារកំព្រាជនពិការនិងអ្នករស់នៅជាមួយមេរោគអេដស៍បាទខេត្តកំពង់ឆ្នាំងបាទនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2019នេះសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទរបស់កម្ពុជានិងគណៈប្រតិភូអមដំណើរបានអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខនឹងផ្ដល់អំណោយមនុស្សធម៌ដោយផ្ទាល់ជូនដល់ចាស់ជរាគ្មានទីពឹងស្ត្រីមេម៉ាយកូនច្រើនកុមារកំព្រាជនពិការនិងអ្នករស់នៅជាមួយនឹងមេរោគអេដសរុបចំនួន1275គ្រួសាររស់នៅភូមិចំនួន13ឃុំចំនួន10នៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងបាទកម្មពិធីនេះបានប្រារព្ធធ្វើឡើងនៅទីទួលសុវត្ថិភាពភូមិសេះស្លាប់ឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងគ្រួសារនីមួយនីមួយទទួលបានអង្ករ30គីឡូក្រាមមី1កេសត្រីខ10កំប៉ុងហ៊ីត1បាទក្នុងហ៊ីតនោះមានមង1ភួយ1សរង1ក្រម៉ា1អាវយឺត1បាទហ៊ីត1ហ្នឹងបាទទឹកសុទ្ធ1ដបនំប៉័ង1ដើមបាទអាហារសម្រន់ពេលដែលកឡោសម្ដេចមីងលោកគាត់សន្រៈថាយ៉ាងយូរទៅនំប៉័ងនឹងសិនទៅបាទដោះស្រាយបាទជាមួយគ្នានេះគ្រួសារនីមួយនីមួយនៅទទួលបានក្រណាត់សមួយដុំថវិកាចំនួន10000រៀលទៀតជាអំណោយរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបាទប្រធានកាកបាទរដ្ឋកម្ពុជាដោយឡែកសិស្សានុសិស្សចំនួន215នាក់ក្នុងម្នាក់ៗទទួលបានសិភៅ2ក្បាលបិចមួយដើមនិងថវិកា10000រៀលដែរបាទបាទបាទអរគុណនេះគឺជាការយកចិត្តដាក់របស់សម្ដេចគតិព្រឹទ្ធបណ្ឌិតទៅលើអ្នកខ្វះខាតជីវភាពបាទជួបគ្រោះទុរភិក្ខផ្សេងផ្សេងបាទអញ្ចឹងសម្ដេចទាំងទ្វេមិនដែលពឹងឲ្យកតោឡើយចំពោះប្រជាពលរដ្ឋដែលខ្វះខាតជីវភាពនេះហើយរាជរដ្ឋាភិបាលក៏បានលើកគោលនយោបាយដែរថាមិនអនុញ្ញាតឲ្យអ្នកណាមួយស្លាប់ដោយសារការអត់បាយនោះទេបាទអញ្ចឹងពិតណាស់ព្រោះថាឥឡូវនេះគឺថាកន្លែងណាដែលមានការខ្វះខាតគឺត្រូវតែមានក្រុមកាកបាទក្រហមកម្ពុជាទៅដល់ទីនោះជានិច្ចទោះបីនៅជើងមេឃដាច់ស្រយាលយ៉ាងណាក៏ដោយបាទនេះគឺជាការយកចិត្តទុកដាក់មួយរបស់លោកជំទាវគតិព្រឹទ្ធបណ្ឌិតបុរនីសែនបាទបាទដែលលោកជាប្រធានកាកបាទក្រហមកម្ពុជាបាទអញ្ចឹងព័ត៌មាននេះយើងសូមស្លេះប៉ុណ្ណេះ